ទទួលជ្រាបជាមួយនឹងព័ត៌មានថ្មីជាបន្តពាក់ព័ន្ធទៅនឹងក្រុមហ៊ុន Alphabet ដែលជាមេធំរបស់ ក្រុមហ៊ុន Alphabet ដែលជាមេធំរបស់ Google បានអះអាងថាខ្លួនមានគម្រោងអនុញ្ញាតឲ្យមានការទូទាត់ប្រាក់តាមរយៈកម្មវិធីផ្សេងៗនៅលើ Play Store នៅក្នុងប្រទេសកូរ៉េខាងត្បូងដើម្បីកិច្ចផុតពីការបិទទីផ្សារ.com មួយពីសំណាក់រដ្ឋាភិបាលនេះបើតាមការចេញផ្សាយរបស់សារព័ត៌មានរយទ័រនៅថ្ងៃទី4ខែវិច្ឆិកាឆ្នាំ2021ក្រុមហ៊ុន កម្មហ៊ុន Google បានថ្លែងនៅក្នុងសេចក្តីប្រកាសថាយើងគោរពការសម្រេចចិត្តរបស់រដ្ឋសភាកូរ៉េខាងត្បូងហើយយើងកំពុងចែករំលែកការផ្លាស់ប្តូរមួយចំនួនដើម្បីឆ្លើយតបទៅនឹងច្បាប់ថ្មីនេះរួមទាំងការផ្តល់ឲ្យអ្នកអភិវឌ្ឍដែលលក់ទំនិញនិងសេវាកម្មឌីជីថលនៅជំរើសក្នុងការបន្ថែមប្រព័ន្ធគិតលុយជំនួសឲ្យ Google Play ដែលគោលដៅថ្មីនេះគឺផ្តល់ជាលក្ខណៈពិសេសសម្រាប់អ្នកប្រើប្រាស់នៅក្នុងប្រទេសកូរ៉េខាងត្បូង អញ្ញាធិការកូរ៉េខាងត្បូងបានបញ្ជាក់បន្ថែមទៀតថាក្រុមហ៊ុន Google បានស្នើសុំឲ្យរៀបចំនៅប្រព័ន្ធបង់ប្រាក់មួយដែលមានតម្លៃទាបប៉ុន្តែនៅពេលនេះគឺមិនទាន់ដឹងច្បាស់ទេថាក្រៅពី Google Play ឬសេវាកម្មទូទាត់ប្រាក់របស់Google នឹងមានកម្មវិធីណាខ្លះដែលត្រូវបានដាក់បញ្ចូលថ្មីឡើយខណៈដែល Google មានគម្រោងដាក់ចេញគោលការណ៍បង់ប្រាក់ថ្មីនៅក្នុងឆ្នាំនេះ កម្មវិធីនេះឧបត្ថម្ភដោយបូរីGolden Park បូរីGolden Park គម្រោង The Natural ស្រស់ស្រឡះធម្មជាតិ